អូខេសួស្តីបងប្អូនដោយសារមានបងបងមួយចំនួនគាត់មកលេងតាមក្រោយណាហើយជាទូទៅគាត់តែឲ្យសួរខ្ញុំថាចេះគួរតលេង server ណាគួរតលេង server 10 ឬមួយក៏លេង server 7តាមពិតចំណុចនេះខ្ញុំអាចប្រាប់បងបងបានវាអត់មានអីត្រូវពិបាកគិតទេ server 7 ប៉អាចធីមត្រឹម camera ទេហើយល្បាយត្រឹមល្បាយ86ទេនឹងហើយ quest គឺ quest ដូចជាសម័យ GX series PC នៅក្នុងប្រមុនសបាយប៉ុន្តែ server 10ប៉គឺជា server មួយដែលគេធ្វើការ upgrade ឲ្យមានប៉ KM KMS អញ្ចឹងណាឬក៏ប៉ CVD CVS អញ្ចឹងទៅអញ្ចឹង server មួយហ្នឹងក្នុងការ quest ហ្នឹងបើអ្នកគាត់លេងសេរីចាស់ហើយគាត់ត្រឡប់មកលេងវិញបែរជាពិបាក quest តិចដោយសារកន្លែង quest មួយចំនួនហ្នឹងគឺវាមាន quest ថ្មីអញ្ចឹងណាហើយ item នៅ server 10ប៉គឺ item វារៀងស្អាតដោយសារវាពាក់ជាប្រភេទ sunny អញ្ចឹងណាតែគឺជា item free free ទេហើយ level ក៏មិនជាពិបាកក្នុងការ farm ដែរហ្នឹងហើយហើយចំពោះ server 7ប៉ item គឺដូចខ្ញុំប្រាប់ចឹងគឺ emerald ទេអញ្ចឹងពាក់តែ emerald គឺកប់សារីអញ្ចឹងអ្វីដែលខ្ញុំ ID comment បានគឺខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាលេងនៅ server 7ប៉ហ្នឹងហើយតែសារ server 7ប៉គឺខ្ញុំគិតថាវាសប្បាយជាងហើយវាអស់លុយតិចជាងហ្នឹងហើយវាអស់លុយតិចជាងណាហ្នឹងហើយហើយក៏វាមិនសូវមានលក្ខណៈសាមញ្ញក្នុងការខ្វេះដែរអញ្ចឹងអ្វីដែលខ្ញុំ ID comment បានខ្ញុំ recommend ឲ្យលេង server 7ប៉ហើយ server 7ប៉មួយនេះបើអ្នកទាំងអស់គ្នាចង់លេងតាមសម្បូរខ្មែរឬក៏សម្បូរ player លេងច្រើនហ្នឹងហើយគឺអ្នកទាំងអស់គ្នាអាចលេងនៅ F4 ហ្នឹងហើយយើងមើលទៅគេដាក់ F4 ហ្នឹងហើយពេលបច្ចុប្បន្នវាដាក់ F2 + F4 server ដំបូងដូចនិយាយមាន5 6 10 server ប៉ុន្តែដោយសារ player server ផ្សេងៗទៅលេងរៀងតិចអញ្ចឹងវាធ្វើការមិច server ហ្នឹងហើយអូមិច ច្រើនមែនទែនហ្នឹងហើយហើយលើកចុងក្រោយនេះតែមិច បាន F2 + F4 តែប៉ិត F2 + F4 ក៏មិនគួរមិច ដែរប៉ុន្តែដោយសារ F2 វាតិចពេកអញ្ចឹងគេមិច + F4 ទៅហើយជីទូទៅវៀតណាមលេងក៏មិនប្រកាសថាលេងនៅខាងវៀតណាមសុទ្ធដែរគឺវៀតណាមលេងមួយខ្មែរហ្នឹងហើយហើយ server មានខ្មែរលេងច្រើនគឺ server F4 ចុះវៀតណាមបុកមកលេង F4 ច្រើនមែនទែនហ្នឹងហើយហើយចំពោះ item ចំពោះ hero អី server F4 តម្លៃរៀងនឹងល្អហ្នឹងហើយ S10 ដល់ server F4 server 7ប៉តម្លៃរៀងនឹងល្អហើយ S10 រៀងរោគរ៉ាបន្តិចហ្នឹងប្រវាងតិចណាអញ្ចឹងខ្ញុំពេលបច្ចុប្បន្នដូចគ្នាដែរខ្ញុំកំពុងតរោ hero នៅ server 7ប៉លេងដែរហើយខ្ញុំលេងនឹង F4 ដែរហើយបច្ច័យរោប៉ file PP នឹងដើម្បីទៅ support ទៅលើ team របស់ farm ណាហ្នឹងព្រោះទូទៅប្របាក់លេងដែរប៉ file PP មិនសមមានចេះលេងទេហើយបើថានិយាយក្រៅក្រុងវិញវាយគ្នាសឹង every day ហើយឆ្លោះគ្នាវាយគ្នាហ្នឹងហើយបើក្នុងក្រុមខ្ញុំឲ្យមើលក្រុមតិចជាមកគ្នាប៉ាល់ពីនឹងអមរយៈនេះខ្ញុំរៀង blog នេះចោលរៀងច្រើននេះសិតតែ server 7ប៉នេះណា7ប៉នេះឃើញនេះហេអានេះ10ប៉ហ្នឹងហើយឈោះនេះផ្អើលនេះវិញហ្នឹងហើយវាយនេះសឹងរងថ្ងៃហើយចំពោះអ្នកទាំងអស់គ្នាដែលចង់ដាក់ three point ឬក៏ចង់លក់ hero អីអាចឆាតក្នុង page razor ណាហ្នឹងហើយដើម្បីធ្វើការតែងឬក៏លក់ hero ឬក៏ជួយផុសអញ្ចឹងទៅអាចឆាតក្នុង page ខ្ញុំបានមួយទៀតចំពោះការដោះដូរអតញ្ញាតបានឬក៏មិនអស់គ្នាចង់រិះសិតអតញ្ញាតបានឬក៏អ៊ីមែលអីខ្ញុំអាចជួយរិះសិតឲ្យបានប៉ុន្តែគឺខ្ញុំមានលក្ខខណ្ឌអ្នកទាំងអស់គ្នាខ្ញុំមិនចេះរិះសិតឲ្យទេមិនថាខ្ញុំមិនអាចរិះសិតម្ដងបាន2-3លក្ខខណ្ឌទេមិនថាខ្ញុំអាចរិះសិតបានទាំងជួយខ្វេះណាជួយខ្វេះដើម្បីធ្វើការរិះសិតបានទាំងអតញ្ញាតបានហ្នឹងហើយអាចជួយរិះសិតបានតកតងទៅនឹងKYC NID នោះដែលយើងហៅថា passport ឬក៏តញ្ញាតបានឬក៏លេខទូរស័ព្ទឬក៏ email ខ្ញុំអាចជួយរិះសិតឲ្យបានប៉ុន្តែបើអ្នកទាំងអស់គ្នាបាត់ទាំង email និងឲ្យបាត់ទាំងលេខទូរស័ព្ទឲ្យខ្ញុំជួយរិះសិតអានឹង no មែនខ្ញុំមិនចេះរិះសិតទេប៉ុន្តែបើសិនជាករណីយើងរិះខ្វះទៅរិះសិតពីហ្នឹងអញ្ចឹងឧទាហរណ៍ថាអ្នកទាំងអស់គ្នាលួច hero game យកមកលេងឲ្យស្គាល់ថា password ហើយយកមកឲ្យខ្ញុំរិះសិតពេលរិះសិតទៅអារិះសិតវាបានហើយទៅដៃតែថ្មីតែអ្នកចាស់អញ្ចឹងគ្នាបាត់ heroជាមិនសិនជាករណីបាត់ទាំងពីរអាហ្នឹងគឺខ្ញុំអត់ធ្វើឲ្យទេហ្នឹងហើយហើយអ្នកទាំងអស់គ្នាអាចឆាតតារោប្រូអូប៉ាទៅ DC ទៅហ្នឹងហើយអាចឲ្យគាត់ជួយរិះសិតទៅបើថាខ្ញុំអត់ហ៊ានទេដោយសារខ្ញុំមកគីចេហើយមិនថាមិនចេះចេះប៉ុន្តែសួររិះសិតអត់សួរចង់បានលុយអត់ចង់តែសួររិះសិតអត់ទេខ្លាចគីចេអត់បានទេច
យកការនោះប៉ះគេប្រទេសប្រដាសនោះគេជេរឯងនឹងក្រុមនោះហើយក្រុមរបស់ខ្ញុំអ្នកទាំងអស់នេះបើសិនជាករណីអ្នកទាំងអស់នេះជេរក្នុងក្រុមបើជេរបើសិនជាផុសធម្មតាឌឺដងធម្មតាខ្ញុំអត់បាត់ប្លុកទេតែបើសិនជាផុសជេរនេះគឺខ្ញុំប្លុកហើយណារបៀបនៃការប្លុកក្នុងក្រុមគឺអត់ប្រប៉ាអីទេនេះចុចខ្លាញ់នេះហ្នឹងហើយហើយខ្ញុំមិនដាក់បំរាមឧទាហរណ៍បុគ្គលម្នាក់នឹងខ្ញុំលីមីតចាស់ខ្ញុំមិនដាក់ប្រាក់គាត់ទេតែឧទាហរណ៍ហ្នឹងហើយអាចខ្ញុំឲ្យគាត់បើកផោគាត់តែមួយថ្ងៃផោតែ2ផោឲ្យទេឬខ្ញុំអាចឲ្យគាត់ឧទាហរណ៍24ម៉ោងហ្នឹងគឺខ្ញុំឲ្យគាត់ស្បាយណាឬក៏ខ្ញុំឲ្យគាត់ធ្វើអីមួយចឹងណានឹងដោយសារពេលបច្ចុប្បន្នមានអាហ្វាំងសិនអត់វាស្រួលដែរហើយនៅក្នុងហ្នឹងក៏មានអេដមីនមិនមែនតែខ្ញុំទេក្នុងហ្នឹងក្នុងក្រុមនេះណាក្នុងក្រុមនេះមានអេដមីនខ្ញុំមួយហើយDC នឹងមួយហើយមួយទៀតបងសៀកមេងហើយផ្សេងទៀតតើជា account fake account ទេដែលຕົកការពារដើម្បីការពារ block account Facebook ខ្ញុំចោលហើយយើងអាចមាន account ផ្សេងខ្ញុំមកຕົកចឹងណាហ្នឹងហើយអញ្ចឹងមនុស្សដែលនៅក្នុងក្រុមនេះមានតែ3ទេមនុស្សហ្នឹងហើយហើយក៏មានឆាតមកសួរខ្ញុំដែរពាក់ព័ន្ធទៅនឹង server PC ហើយ server PC ខ្ញុំអត់ទាន់ recommend ថា server មួយណាលេខល្អទេខ្ញុំអត់ហ៊ាន recommend ទេពេលបច្ចុប្បន្នវាស្ងាត់សឹងគ្រប់ server ហ្នឹងហើយអញ្ចឹងឲ្យចំពោះ CX Mobile អ្វីដែលខ្ញុំអាច recommend បានពេលបច្ចុប្បន្ន iPhone មកណា server 7 bug ណាហ្នឹងហើយអូខេអញ្ចឹងឲ្យចំពោះការដាក់ key point ហ្នឹងអាចតាក់បានជាមួយខ្ញុំណាអូខេអរគុណបាយបាយ